Hello，大家好，សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់មេរៀនថ្មីរបស់យើងមួយទៀតហើយដែលមេរៀននេះផងដែរយើងនឹងរៀនអំពីពាក្យនិងឃ្លាមួយចំនួនដែលយើងអាចយកទៅប្រើនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែររបស់យើងដែលទើបតែកន្លងផុតទៅប្រហែលថ្ងៃមុនហ្នឹងដោយសារតែគៀកចូលឆ្នាំខ្មែរ admin ក៏រវល់អញ្ចឹងទៅក៏អត់បានចេញមេរៀនដែលពាក់ព័ន្ធជាមួយនឹងចូលឆ្នាំខ្មែរអញ្ចឹងណាទើបតែថ្ងៃហ្នឹង admin ទនេទៅក៏បានពាក្យមួយចំនួននិងឃ្លាមួយចំនួនយកមកចែករំលែកអ្នកទាំងអស់គ្នាពីពិធីបុណ្យចូលឆ្នាំខ្មែរហ្នឹងអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់មេរៀនរបស់យើងទាំងអស់គ្នាដែលទី1ហ្នឹង យើងនិយាយពីចូលឆ្នាំខ្មែរអញ្ចឹងចូលឆ្នាំខ្មែរយើងអាចនិយាយថា柬埔寨新年柬埔寨新年ឬក៏柬埔寨的新年柬埔寨的新年ឬក៏柬新年柬新年យើងនិយាយកាត់គឺយើងនិយាយ柬新年អញ្ចឹង3ហ្នឹងគឺមានន័យថាចូលឆ្នាំខ្មែរដូចគ្នាអូខេអញ្ចឹងយើងចូលមកកាន់ពាក្យទី1របស់យើងពាក្យទី1នេះយើងអានថា新年新年មានន័យថាឆ្នាំថ្មី快乐快乐សប្បាយឬក៏រីករាយ回家回家ត្រឡប់ទៅផ្ទះ团聚团聚ជួបជុំ打扫房子打扫房子បោសសម្អាតផ្ទះ老人老人មនុស្សចាស់孩子孩子កូនក្មេង祝福祝福ជូនពរ願望願望បំណង微笑微笑ស្នាមញញឹម寺庙寺庙វត្ត玩传统游戏លេងល្បែងប្រជាប្រិយផសីជាផសីជាពិធីបុណ្យជះទឹកឬក៏បាញ់ទឹកដែលយើងឧស្សាហ៍លេងពេញនិយមលេងនៅថ្ងៃចូលឆ្នាំអញ្ចឹងណាអញ្ចឹងសម្រាប់ជនជាតិចិនបើសិនគាត់ចង់និយាយពីពិធីបុណ្យចូលឆ្នាំខ្មែរគាត់អាចនិយាយថាចានពូចៃផសីជាក៏បានដែរអាចនិយាយថាផសីជាហ្នឹងគឺគេដឹងថាជាពិធីបុណ្យចូលឆ្នាំខ្មែរអញ្ចឹងណាព្រោះដោយសារតែនៅពេលដែលចូលឆ្នាំខ្មែរគឺយើងតែងតែលេងបាញ់ទឹកឬក៏ជះទឹកហ្នឹងជារាល់ឆ្នាំហ្មងអូខេឥឡូវយើងចូលមកកាន់ឃ្លាមួយទៀតឃ្លានេះយើងអានថា传统食物传统食物ម្ហូបអាហារប្រពៃណីបែបម្ហូបអាហាររបស់ខ្មែរយើងពីមុនពីទំនៀមទម្លាប់របស់ខ្មែរអញ្ចឹងណាអូខេឥឡូវយើងមានឃ្លាចំនួន3ដែលពាក់ព័ន្ធមួយចូលឆ្នាំខ្មែរឃ្លានេះយើងអានថា柬埔寨新年快乐柬埔寨新年快乐មានន័យថារីករាយពិធីបុណ្យចូលឆ្នាំខ្មែរ祝你身体健康幸福美满祝你身体健康幸福美满សូមជូនពរអ្នកឲ្យមានសុខភាពល្អនិងពោរពេញទៅដោយសុភមង្គល祝你心想事成祝你心想事成ជូនពរអ្នកមិនថាប្រាថ្នាអ្វីសូមឲ្យបានសម្រេចសម្រាប់មេរៀនរបស់យើងនៅក្នុងថ្ងៃហ្នឹងគឺប៉ុណ្ណឹងអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលតាមអត់តាន់ឬក៏ admin និយាយទៅលឿនពេកអានទៅលឿនពេកអ្នកទាំងអស់គ្នាអាចមើលវីដេអូហ្នឹងពីនៅមកវិញបានឬក៏បើសិនជាមានចម្ងល់នៅកន្លែងណាអាច comment នៅខាងក្រោមវីដេអូបានណាហើយបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ក៏ដូចជា subscribe ម្នាក់មួយផងអរគុណអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនៅមេរៀនមួយនេះជួបគ្នានៅក្នុងវីដេអូមេរៀនក្រោយ